អត់មានខ្លាពីទេ ឥឡូវឲ្យចង់មិនមួយអញឥឡូវ អញខ្លាចទេអាទឿ អញកុំខ្លាចអីដែរអាតូច អាទឿ អាតូច វាយមួយស្មើមកតោះវាយមកអាទឿ OK អាតូច ជំរឿ ឈាមជួយមកកូនឈាម trờiដៃអ៊ុតជើងស្អុយមាត់អាបងស្លាយអូនណា បងឯងស្រឡាញ់អូនមែនអីចោះកដោបងឯងថាទិញឲ្យអូនថ្ងៃមុនហ៎ បងភ្លេចដោយ អឺបងឯងស្រឡាញ់អូនអត់ចាំពីអូនផងហ៎បងឯងបាច់ទិញឲ្យអូនអូនលេងចង់ហើយ ធ្វើមែនទៅភ្លើអើភ្លើមែនតា អូនកុំខ្លាញ់អីអូន បងឯងដល់អញ្ចឹងទៀតអូនខឹងមែនតើហើយ អូនចង់ខ្លាញ់ជួយទៅឲ្យ តលិនបាទតាំងគួយលេងហ្គេមមកដល់សង្សារមេញ៉ាំញ៉ាំទៅមែនតាបាត់អង្គុយពីនោះទៅទៅមេដល់មុខមេអូមេស្អីស្អាតមេអូពូកពងប៉ិនមេ ណែណែអូមេអង្គុយលើនេះនោះមេ ស្អាតណោះ ស្អាតមេស្អាត ស្អាតមេអេសិនបោះអត់បងឯង បាទ បោះបោះតែប៉ុណ្ណេះខ្ញុំចប់ចិត្តអញ ចំអាប៉ែហ្នឹងមកពីណាហ្នឹង យីអាពាក់ពាក់ម៉េចរូបរាងបងនឹងហាប្រឹងដែរហៅពាក់ពាក់ម៉េចហៅបងមកហៅបងដល់មួយម៉ាត់ទេបងមានទូរស័ព្ទឲ្យបងនេះ ចំទៅសាប់អីគេហ្នឹង នេះបងមានទូរស័ព្ទ Tecno Power 6ហ្នឹងណាលេងហ្គេមអែមណាអូនចង់បានអត់ អឺតែខ្ញុំមានសង្សារហ្នឹង ចុះមកនេះមានសង្សារសង្សារនេះឈ្មោះអី សង្សារខ្ញុំឈ្មោះបងទូច អើអញថាកំបាញ់ហ្នឹងកំបាញ់ហ្នឹងមែនមែនតាណាអូនឯងគេស្រឡាញ់ឯងមួយហ្នឹងទូកញិចញិចហ្នឹងមិនស្រឡាញ់បង អញអត់ដេកជាមើលខ្លួនឯងញ៉ាំមើលពុះបរែងថាទេទូចទៀត មែនតាមេយើងមានប៉ុណ្ណឹងរីឌីគេអត់មើលខ្លួនឯងសោះ ចុះពេលណានិយាយវិញតោះមិនបានផ្លាប់ឡើយ មានណាមេមានណាមាននិយាយ និយាយតែគេសោះ អើចូលចូលចូល ចូលទៅ ហេពេលណាញ៉ាំសាមេ អឺទៅប្រាប់មេលឿន ថាមេលឿនមក អញទៅអាខ្លាហានទេណាអើវាមើល ដល់វិញញ៉ៃសង្សារអីវិញ នេះមេនេះនេះនេះ ចាញ់ញ៉ៃសង្សារអីវិញឯងឯងថតធំញ៉ៃសង្សារអញឯង ទេអញមិនញ៉ាយណាអានោះ ហេអាណាហ៎ អូអាទឿហ្នឹងមែន អឺអញហ្នឹងឯងអាទូចហើយចង់មែន អានេះទឿអីឆ្លើយទៀត អានេះទូចគេបើហើននេះណាអញចាប់បោកនឹងកែបឡើយ អញប្រាប់ហើយនោះមួយអត់មានខ្លាពីទេ ឥឡូវឲ្យចង់មិនមួយអញឥឡូវឲ្យចង់មិន អញមានខ្លាចទេអាទឿ អញកុំខ្លាចអីដែរអាទូច អាទឿ អាទូច អាទឿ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  អាទូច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 អេអានតើ វាយមួយស្មើមកតោះវាយមកអាទឿ OK អាទូច ងាប់បើអញអាទឿអី ហើយងាប់បើអញអាទូច ងាប់បើអញអាទឿអី ហើយងាប់បើអញអាទូច ងាប់បើអញអាទឿ បាទ អី ជួបគ្នាបាទបាទជួបគ្នាត្រៀមត្រៀមក្នុងការប្រកួតបាទកីឡាករមង្គលខៀវគឺជាកីឡាករទូចកីឡាករមង្គលខំគឺជាកីឡាករទឿបាទទូចប៉ះទឿតោះទឹកទី1វៃដាក់មេដាក់មេដាក់មេអើមេមេ ដាក់គូកែគូ មេកែ អញខ្លាទូចចុយម៉ាយអា ខ្លាំងខ្លាំងស្វាយមកហើយមក ចុះម្នេះឌឺអញ បាអឺម្ដាយបាត់អឺ អញស្លាប់មិនកាត់នេះ ចូលលេងមែនតើជំរឿ ឈាមជួយមកកូនឈាម trờiដៃអ៊ុតជើងស្អុយមាត់អា ខ្ញុំបានឃើញទូរស័ព្ទមួយគ្រឿងហ្នឹងគឺខ្ញុំចាប់អារម្មណ៍ខ្លាំងមែនទែននៅគ្នាបាទដោយមានការសហការជាមួយនឹង Mobile Legends ផងដែរអញ្ចឹងទូរស័ព្ទមួយគ្រឿងនេះគឺគេផលិតឡើងគឺផ្ដោតទៅលើការលេងហ្គេមច្រើនតែម្ដងបើនិយាយពី RAM នេះគឺរហូតដល់ 24GB បាទនិយាយទៅគឺ smooth កប់សេរីតែម្ដងហើយនិយាយពី memory វិញ 256GB ផងដែរអញ្ចឹងចំពោះគ្នាយើងដែលជា player Mobile Legends បាទអាចធ្វើការពិចារណាទៅលើ model មួយនេះបានគឺ spec របស់វាគឺកប់សេរីខ្លាំងមែនទែននៅគ្នាបាទថ្មក៏កាន់អេក្រង់ក៏ធំ smooth ក៏ smooth និយាយទៅគឺយើងលេងមកអេមតែម្ដងហើយនិយាយពី RAM នេះមានទំហំ12+12បាទអញ្ចឹងស្មើនឹង 24GB ផងដែរអញ្ចឹងអ្នកគ្នាសាកសម័យមើល RAM ធំដល់ម្លឹងតែយើងលេងហ្គេមទៅ smooth ដល់កម្រិតណាហើយបើនិយាយពីទំហំទុកវិញ 256G អ្នកគ្នាបាទហើយបើនិយាយពីថ្មវិញបាទគឺមានទំហំ6000 mAh ម៉ោងផងដែរដែលជាទំហំដែលធំហើយយើងអាចលេងបានច្រើនហ្គេមច្រើនម៉ោងអញ្ចឹងណានិយាយទៅបើលេង Mobile ចាំវិញ2 3ហ្គេមអត់ទាន់អស់ហើយអ្នកគ្នាបាទហើយទៅអ្នកទាំងអស់គ្នាធ្វើការទិញតាមរយៈខ្ញុំបានផងដែរដែលមានតម្លៃដូចក្រុមហ៊ុនអញ្ចឹងអញ្ចឹងណាអញ្ចឹងដើម្បីអ្នកទាំងអស់គ្នាចង់ដឹងព័ត៌មានកាន់តែច្បាស់ទៅលើ model មួយនឹងកាន់តែបន្ថែមទៀតអ្នកទាំងអស់គ្នាធ្វើការ chat ចូល page មកនឹងមានក្រុមការងារចាំ reply chat អ្នកទាំងអស់គ្នាហើយប្រាប់ពី spec ប្រាប់ពីកម្លាំងម៉ាស៊ីនកាន់តែច្បាស់បន្ថែមពីលើនឹងថែមទៀតអញ្ចឹងណាចាប់អារម្មណ៍អាចធ្វើការ chat ចូល page ក្នុងពេលឥឡូវនឹងបានអ្នកទាំងអស់គ្នាបាទអរគុណច្រើនសម្រាប់ការទស្សនា។